តាមពិតទៅក្នុងប្រមាណសប្តាហ៍នេះគឺថាក្នុងប្រព័ន្ធព័ត៌មានតាមអេឡិចត្រូនិកបាទតាម Facebook មួយចំនួនបាទបានផ្សព្វផ្សាយនៅព័ត៌មានមួយហាក់បីដូចជាមិនពិតបាទដោយសារថាមានកូនប្រសាររបស់អាដាមយុនមីនអភិបាលខេត្តប្រសេនុនោះថាមានចំណែកយកដីរំលោភយកដីរបស់រដ្ឋបាទនៅខេត្តប្រសេនុបាទហើយអញ្ចឹងហើយដោយសារមានបញ្ហាទាំងអស់នេះកើតឡើងទើបធ្វើឲ្យសាធារណជនមួយចំនួនមានការភ័ន្តច្រឡំអញ្ចឹងហើយក្រុមទូទស្សន៍ TNM ដើម្បីស្វែងរកការពិតជូនទៅដល់សាធារណជនបាទហើយក្រុមការងាររបស់យើងខ្ញុំបានចុះទៅដល់សាលាខេត្តប្រសេនុកាលពីថ្ងៃច័ន្ទទី20បាទខែសីហាឆ្នាំ2018ដើម្បីធ្វើកិច្ចការទាំងអស់នេះចង់ដឹងការពិតយ៉ាងណាដើម្បីយកមកជម្រាបជូនទៅដល់ប្រិយមិត្តយើងដើម្បីកុំឲ្យមានការភ័ន្តច្រឡំឬក៏មានការលៀបពណ៌ដាក់ទៅគ្នាទៅវិញទៅមកបាទរឿងដីធ្លីនេះបាទព្រោះថាករណីដីធ្លីនៅខេត្តបរសេនុគឺថាមានប្លង់ជាច្រើនជាន់គ្នាបាទគឺ5រហូតដល់5 6ដង5ដងយ៉ាងតិចបាទ5ជាន់គ្នានឹងបានន័យថាអ្នកទិញមួយហើយមានអ្នកទិញមួយពីលើហើយមានអ្នកទិញបន្តពីលើទៀតសិតតែមានច្បាប់អីការពារដាក់បណ្ដឹងការពារទប់ស្កាត់ការលក់ដូរឯណាចុងក្រោយគឺបាទបាយធ្លីមកគឺរឿងតែដដែលដដែលនឹងគឺច្រើនក៏ប៉ុន្តែរឿងទាំងនេះគឺពិបាកដោះទី1បាទតឡាការក៏ពិបាកដោះដែរប៉ុន្តែតឡាការដែលមានសិទ្ធបាទដោះឲ្យអ្នកណាឈ្នះនោះគឺជាតឡាការដែលគាត់អត់បានពិចារណាទេហើយក៏គាត់អត់ចេះធ្វើជាតឡាការដែរនេះនិយាយចំទៅបើគាត់ចេះគាត់ត្រូវតែមានវិធីវិភាគបាទបានន័យថាស៊ើបអង្កេតគឺមានមេធាវីនឹងប្រតិបត្តិក៏ចុះគោលដៅមិនអញ្ចឹងបាទលោកបាទអញ្ចឹងអ្វីដែលធ្វើនោះគឺចង់និយាយថាជំនាញខ្លះគឺខុសវិជ្ជាជីវៈដែលគាត់ប្រព្រឹត្តបានន័យថាព្រោះតែប្រាក់គាត់បានបំពេញបាទទៅលើជំនាញវិជ្ជាជីវៈរបស់គាត់បាទបាទបាទនឹងហើយអរគុណលោកប្រិទ្ធតាមពិតទៅរឿងនេះគឺរឿងពាក់ព័ន្ធនឹងដី26ហិកតា450អាបាទដែលឃ្វាលចេញពីគម្របព្រៃឈើនៅឆ្នាំ2002ដែលមានទីតាំងស្ថិតនៅភូមិកកីឃុំបត្រាងស្រុកព្រៃនប់ខេត្តប្រសេនុបាទក្នុង26ហិកតានោះត្រូវបានកន្លងមកគេរិះគន់ថាដីភាគច្រើនជាដីរបស់កូនប្រសាលោកយុនមីនបាទអាបាខេត្តប្រសេនុនឹងឯងហើយប្រជាពលរដ្ឋដែលមាន48គ្រួសារនោះអត់បានដីទេបាទតាមពិតរឿងនេះគឺអត់ពិតទាំងអស់បាទគឺមានគេលៀបពណ៌ដើម្បីមួយបង្កាច់ផ្ទៃក្នុងអ្នកធ្វើការប៉ុណ្ណោះបាទបានន័យថាបំបាក់បាទបំបាក់សក្តានុពលលោកយុនមីនឲ្យគាត់ធ្លាក់ក្រៅធ្លាក់កោតធ្លាក់ជាប្រៃបាទធ្លាក់ជាប្រៃភាពដើម្បីគេឲ្យបន្ទុយបង្អាក់នៃភាពដឹកនាំដល់ក្លាហាននិងឆ្លៀវវៃរបស់គាត់ក៏ប៉ុន្តែអ្វីដែលយើងទទួលបានកន្លងមកថ្មីថ្មីនេះគឺលក្ខណៈមួយគេហៅថាបៀមឈាមព្រោះដាក់គេឬក៏ស្វាស៊ីបាយហើយលាមមាត់ប៉ែបាទត្រឹមត្រូវលោកបារាតាមប្រសាសន៍របស់លោកអភិបាលរងខេត្តប្រសេនុបានមានប្រសាសន៍ប្រាប់មកដល់ក្រុមទូទស្សន៍ TNM ថាសូម្បីតែដីមួយចំអាមនៅកន្លែងនោះក៏អត់មានដីរបស់កូនប្រសាអាដាមយុនមីនដែរបាទអញ្ចឹងខ្ញុំសូមជូនសារបាននេះដើម្បីឲ្យប្រិយមិត្តបានជ្រាបបាទដើម្បីឲ្យអស់លោកទាំងអស់យល់ថាដីទំហំ26ហិកតា450អាដែលឃ្វាលចេញពីគម្របព្រៃឈើបាទហើយយកទៅចែកជូនប្រជាពលរដ្ឋ48គ្រួសារយ៉ាងណានោះគឺខ្ញុំបាទសូមជូនសារបានខ្លះឲ្យប្រិមិត្តបានជ្រាបបាទដីនេះគឺថាលោកគួយសុននិងភរិយាសុយកំហៀតំណាងប្រជាពលរដ្ឋ48គ្រួសារសូមឃ្វាលដីទំហំ26ហិកតា450អាចេញពីគម្របដីព្រៃឆ្នាំ2002ដែលមានទីតាំងស្ថិតនៅភូមិកកីឃុំបត្រាងស្រុកព្រៃនប់ខេត្តព្រះសីហនុបាទហើយលោកស្រីសាមកំវាងតំណាងឲ្យលោកផ្កាយ2ខៀវសុខាបាទតំណាងឲ្យលោកខែផ្កាយ2ខៀវសុខាលោកដល់ដែលគាត់សង្ស័យថាការឃ្វាលដីនោះប៉ះដីរបស់គាត់2ហិកតាបាទតាមពិតអត់ជាន់ទេដល់ពេលអត់ជាន់គាត់ក៏សុំរដ្ឋបាលខេត្តឲ្យបញ្ចូលឈ្មោះគាត់នៅក្នុងការឃ្វាលដីនោះផងប៉ុន្តែការឃ្វាលនោះមិនអាចធ្វើទៅកើតទេព្រោះលោកផ្កាយ2ខៀវសុខាវាហួសពេលទៅហើយបាទហើយម្យ៉ាងទៀតម្ចាស់ដីវិវាទដើមគឺលោកស្រីរ៉េមផលចាន់លីលក់ទៅឲ្យលោកផ្កាយ2បាទលោកផ្កាយ2គឺលោកខៀវសុខានឹងហើយដែលដីនេះ
quạt ban tinh bị mua phân mai nơi năm pi pòn bảy mươi tầm hôm bảy mươi hecta sai sập bám a nơi năm pi pòn đập bảy mươi lục say Ryan Paul quạt ban lụa tờ ao lục khai pi đòi ọt miên ca đăng lư cho hạt lệ kha pi ở nhà thô phum khổng tì cứ lụa tạc nế khuất tạc nế khuất bà cứ đọc bê khai mốc bằng đăng thạc đây nó cho anh khá ở viên đây là bọn lục xuôi quê xuân bà lục quê xuân nâng phẹ dìa xuôi cầm hìa pi hạch tà hai ca cho anh khá nế lục quê xuân nâng phẹ dìa có sốc chất bỏ ra chạm đây pi hạch tà nụ chun lục cài pi kêu phò là pro tha áp kêu sạc hà pro tha mình trong ở miền Việt về chai bạn chẳng có bật chóc cứ nơi ngày thì pram khai đập môi năm pi pon đầm bờ đại minh cái trần gia là tua score from đây bật gọn bạn chẳng ban đây thá đây là viên lô quy xuân nâng lô cài pi kêu sạc hà cứ ở miền ca cho nhiệt tê bà bản toa mộc lục cai pi bản phát đăng mộc rất là ba sẽ lạc hết chui ở chui đó sai đại song sai thả đây là bọc quát cho ăn kia là viên đây là bộ lục quy xuân pi ta đó pi lục quy xuân còn cho ai cả xa còn mà bằng hán khơi thả ở bản cho ăn kia tê bổn ra cho ăn nếu bản đó sai ở hơi hơi lục quy xuân nâng có quát ban bỏ ra đây pi ta chu từ lục cai pi đại chọc sập cục và chọc rương hay có mọi miền Việt cho ra và hay ở quay đại sầm khăn nút chọn dây tham bỏ sân chỉ lục cài pì nốt và chọn bàn đây nâng chia sầm bàn luôn chơi nhận đạp phía sân sống tờ thô đàn đây có tệ tôn tờ nâng kháng prì và kháng kháng bộ mạnh nâng đến xa để ăn nhà đòi chuyên là dạng nà nốt hả nâng tạm lạc phía bỏ lục tới bố nâng bê đà ca sông mà đây cũng rồi prì bì bọn đọc pì nhớ lục và cứ cao nốt cứ có sân sông và bài chìa hay sao thà cùng và phần tay lục và cài pi nó còn ở bàn đây là vô lấy tê và rồi mình đang thà đây là nộp là việc mạnh và đã chia phần đám và chia phần rót thà cùng đi cái bàn sao xong tới còn lục ở ba khai và chấm nuôi năng hàng mà cầm nát tra tu tư này cái bị chung và cầm pu là bỏ là khai đó chỉ mỗi mình tay bẹp còn nên nếu cái bàn việc chăm chui đây thì lấy sầm rạp với chia phố rốt là bởi con rút nơi tì nào con rút nơi tì nông tư bà đòi có rút tam chăn tẹt bỏ sầm tay để chú lúc tháng đây bỏ mai lúc ấy ấy mà nào chia phố rốt tư bà chân hai bàn lúc bà sống tư sầm mặt kênh bẹp con sầm tham bàn bẹp con là ớt là bởi chú yếu chung bởi chia phố rốt là bởi ở miền sức đấy sốc là nông tì nông tư cầm ở miền rương tỏ tiết hay sao cầm đây cầm rốt bởi theo bảo mát cứ nẻ ra nơi để xa to là tiết bàn tay là phê để ca sân hà xong lúc có lúc cài phí nó ọt bán tới sân hà xong đừng kê tê bà con đằng nâu ná đi bà ấy con chê là xe ta mấy con đại nhầm phong nâng ấy lúc nơi ná nâng ấy lúc mấy cầm máu dễ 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 nhầm mấy đây bòi lúc nơi tì ná bà ấy đó chấm chê là máu à ta đạp phía bằng đăng đại cô bình khách và khách xe nụ từ ở miền thiệp cho bốc cho bó đòi cũng tại kết khơi tha chân cũng tại bọc viên dụng tuần được khai sinh nội giang cũng kết quả và chân hỏi phong bây giờ cái chạm đạm càng làng này và nó phê đã miên phong giỏi càng làng ở lúc chạm đạm kết thả cua để thu dạng mình mà con tay ở lúc ao tại ở lúc miền hôm nay ở lúc ở ban châu để thu tam cũng rất sang đa này ca nghe bò rõ thế ở lúc nơi bị lưới ở lúc thầm cài phí ở lúc dòng ở đây bọc nhau nữa đây là bọc nhóm nổ bàn tay là bọc đây là tôi bàn ở quýnh nổ là bọc ở lúc này cho chả ở lúc còn côi hôn và khuê hay côi phát tay nơi hang tầm nơi và bàn bàn lúc ọt bàn từ chuốc nè tầm non cái hai thái cho tư ở sát là mốt thì mũi ở à nhà thô đàn đấy tì chẳng thua ở à nhà thô đàn đấy lúc ọt bàn đang tha đây ná bàn cho mình chi đây ná mình bàn cho mình chi tì chắc đấy là ở miền trung cho mình chỉ cứ chia đây sầm bạt bỏ rót đó đây mà năng hay ở quân lục phải đất chẳng đập bay cầm ao phải gì bật miền bật tơ sang say và hay muốn được trong thời gian bật thêm nơi trong mình chọn bị ăn bọt ní cứ xong ao phải gì bật tơ đập bật sang đập bỏ lục hay buồn vặt nặng à bị ba rong đây cái này à ba khai bật xe nút để quạt ba miếng bật sát chung vinh được ba nhà hát đồng nọ xài đi mà bây đây ở quay đây dương ban chuông nút cứ lô ban để giải thả bài thi ai cả xa sấy bữa ai cả xa đang trong
ឯថាការប្រវត្តិត្រឹមត្រូវឲ្យគេបញ្ចេញជាឯកសារចេញមកមានអីត្រូវបែកបាទហ្នឹងហើយបាទហ្នឹងក្រមច្បាប់របស់គេត្រូវបញ្ចេញមកហើយមានអីត្រូវបែកធ្លាយបាទអញ្ចឹងសូមកុំយល់ច្បាស់ថាមិនមែនជាការសម្ងាត់ទេគឺកិច្ចការរដ្ឋបាលសាលាខេត្តគេធ្វើខំធ្វើតាមពីតាមទីរហូតដល់ចប់មិនមែនមានការបែកធ្លាយទេឯកសារនេះអត់បែកធ្លាយទេបាទបាទអញ្ចឹងសូមឲ្យអ្នកលៀបពណ៌មេត្តាប្រជាប្រជាយមែនទែនបាទកុំយកអំណាចនឹងទួលទីរបស់យើងទៅលៀបពណ៌គេពេកបាទអញ្ចឹងសូមឲ្យអ្នកបច្ចេកទេសដាក់សម្លេងលោកអាបាខេតរងតិចបាទហើយនឹងថ្នាក់ខេត្តតើខ្ញុំជួលថាយ៉ាងម៉េចដែរក្នុងដំណោះស្រាយតើទីទី2គាត់ជួលគឺយ៉ាងម៉េចគេគាត់បានបកស្រាយយ៉ាងម៉េចខ្លះសូមលោកវិស័កទីបាទបាទអរគុណដល់ជំនួយរបស់លោកយុខ្ញុំសូមជម្រាបជូនលោកយុខបានជឿថារដ្ឋាភិបាលខេត្តបានស្នើសុំធ្វើការទៅក្រសួងកសិកម្មដើម្បីឆ្លៀលចេញដីទីរបស់លោកឈើធ្វើជួលគាត់ចំនួន48គ្រួសារក្នុងសង្គមទីដី26ហិកតាលើទីបាទការស្នើសុំនេះគឺជាស្នើសុំរបស់ពលរដ្ឋក្នុងនាមរដ្ឋបាលខេត្តទោះបីជាពលរដ្ឋប្រមាណគ្រួសារមិនថាអ្នកមានមិនថាអ្នកក្រមិនថាអ្នកតូចមិនថាអ្នកបងទេហើយដល់ស្នើសុំរដ្ឋបាលខេត្តរបស់បាលខេត្តខ្លែងតែចាប់វិធានការដែលមានអ្នកក្រមមានជាអាបាខេត្តលោកចាឲ្យអ្នកណាម្នាក់ក្នុងអាបារងទទួលទុកចុះដោះស្រាយទៅចាក់ដីនោះបាទពាក់ព័ន្ធករណីដី3ណាដី26គ្រួសារដី26តា48គ្រួសារនេះគឺជាតំបន់ទេសចរនេះទេបាទបាទអញ្ចឹងបានលោកឲ្យខ្ញុំចូលប្រណិតដោះស្រាយលើបញ្ហាហ្នឹងបាទពាក់ព័ន្ធនឹងពីបណ្ដឹងរបស់លោកទៀវសុខាដែលបានបណ្ដឹងមករបស់ខេត្តទៀវរបស់ខៀវបាទពាក់ព័ន្ធខៀវសុខាគាត់បានបណ្ដឹងមករបស់ខេត្តជំទាស់នឹងការស្នើសុំឈ្មោះនេះហើយគាត់ថាការស្នើសុំឈ្មោះនេះអត់មានឈ្មោះគាត់ហើយយកដីគាត់ដែរដីគាត់មានចំនួន6ហិកតានៅទីនោះបាទបាទបាទអញ្ចឹងក្រោយពីបានពិនិត្យភាសាជាមួយតំណាងគាត់ហើយនឹងជាមួយនឹងភាសាតំណាងភាសាដែលមានលោកខុយសុននិងលោកស្រីសេរីសេរីធានបានបង្ហាញថាការស្នើសុំឈ្មោះចេញពីប្រព្រឹត្តឈើឆ្នាំ2002ចំនួន26ហិកតានេះមិនពាក់ព័ន្ធជាមួយនឹងដី2ហិកតាឬ6ហិកតារបស់គាត់ទៀវខៀវសុខានេះទេបាទតែទេក្នុងករណីប្រសិនបើវាស់វែងទៅថាគាត់បានរំលោភយកដីដែលគាត់បានបង្គោលឲ្យនោះពីអាចារ្យឬ6អាចារ្យនោះគាត់បង្គោលជូនដោយគ្មានសំណងអីគាត់ព្រោះគាត់បានសុំឈ្មោះពីប្រព្រឹត្តឈ្មោះរួចហើយគាត់បង្គោលជូនដោយគ្មានសំណងបាទអញ្ចឹងភាគីទាំងពីរនេះបើឯកភាពគ្នាហើយសូមបញ្ជាក់បន្ថែមថាលោកខៀវសុខាបានទិញដីពីលោកស្រីរ៉ែនផលចាន់លីបាទរ៉ែនផលចាន់លីអញ្ចឹងលោកស្រីរ៉ែនផលចាន់លីក៏បានបំភ្លឺមិញដែរថាគាត់បានទទួលដីទៅឲ្យឈ្មោះខៀវសុខាមែនដោយដីនោះទៅបានទទួលសិទ្ធិពីលោកកុយសុនបានដាក់ចិត្តឲ្យនឹងព្រំស្មារតីសង្ខារបាទព្រំសង្ខារអញ្ចឹងគាត់ឯកភាពនេះថាគាត់បានទទួលឲ្យមែនទទួលឲ្យមែនប៉ុន្តែមិនបានជាប់នៅក្នុងដីដែលបានស្នើសុំទាំង26ឆ្នាំទេបាទហើយចំពោះលោកខៀវសុខាដែលមានតំណែងលោកស្រីមកជំនួសកម្ពុជានេះក៏បានសំណងបោអរតបាខេតពេលដែលចុះវាស់វែងធ្វើបានកម្មសិទ្ធិជូនទៅប្រជាពលរដ្ឋតាម43គ្រួសារឲ្យបញ្ចូលឈ្មោះគាត់ផងប៉ុន្តែក្នុងនាមរដ្ឋបាលខេត្តសូមជម្រាបថាมันអាចបញ្ចូលបាននេះដោយសារអីដោយសារថាការស្នើសុំឈ្មោះដីគឺស្ថិតនឹងប្រព័ន្ធច្បាប់បាទបាទស្នើសុំពីថ្នាក់ក្រោមរហូតដល់ក្រសួងកសិកម្មហើយមានចំណុចនីយមការ1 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 1
មួយតាបើចូលបកកថាទៀតឡើងដល់30ចាទៀតអញ្ចឹងចំណុចយើងការខុសឬលោកបើយើងបានតែយើងអនុវត្តខុសពីការណែនាំរបស់គណៈកម្មការនឹងរដ្ឋបាលខេត្តខុសហើយហើយចំពោះពាក្យអាចារ្យអរាមថារដ្ឋបាលខេត្តបានធ្វើឲ្យបែកឃ្លីឯកសារខ្ញុំសូមជម្រាបជូនថានេះមិនមែននៃការបែកឃ្លីឯកសារគឺជាអនុវត្តតាមនីតិវិធីរដ្ឋបាលលិខរលិខិតស្នាមមានតែចូលនិងចូលបាទលោកហើយចម្លងជូនគ្រប់ស្ថាប័នទាំងអស់អញ្ចឹងមិនមែននឹងបែកធ្លាយឯកសារទេបាទបើឯកបែកធ្លាយឯកសារលោកត្រូវតែលួចធ្វើស្ងាត់ស្ងាត់ស្ងាត់ទៅឲ្យមនុស្សដឹងបាទនេះគេធ្វើជាចំផោធ្វើរដ្ឋបាលយើងមានលិខិតស្នាមពីព្រៃការចេះចម្លងជូនទៅស្ថាប័នជំនាញទាំងអស់អញ្ចឹងមិនមែនការបែកធ្លាយឯកសារនេះជាការចុះញុះញង់ដើម្បីបំបែកបាក់ផ្នែកដំណងខែទេយើងជាទីទៅអាចដល់អបាខែមុនសម្រាប់ការងារវិញមួយបាទគឺមានជំនាញផ្ដល់ប្រទេសច្បាស់លាស់ណាបាទគាត់មុនសម្រាប់បាទអញ្ចឹងសូមសួរ
លោកអបារងខេតមួយចំណុចទៀតថាចុះថាលើដីហ្នឹងតែថាជាប់ពាក់ព័ន្ធជាមួយកោបផ្សាររបស់តែបានយើងមានហ្នឹងតែយ៉ាងម៉េចដែរពាក់ព័ន្ធនឹងករណីហ្នឹងដូចនៅក្នុងចំនួនប្រជាបរតដែលមានចំនួន48គ្រួសារនេះมันមានឈ្មោះកោបផ្សារក៏មានតំណាងណាគាត់មួយទេអត់មានទេអត់មានទេបាទអរគុណបាទនេះគឺគេជាចាំរាល់ថាពាក់ព័ន្ធកន្លែងណាផ្សេងគឺមិនបានដឹងទេបាទប៉ុន្តែពាក់ក្នុងព័ន្ធករណី2000ណាដៃចំនួន26ហូតកតានេះមិនមានពាក់ព័ន្ធគ្រប់គ្រាន់ទេបាទនេះជាការចំមូលបង្កាច់បំបីបំបាក់សាមគ្គីទេក្នុងលក្ខណៈដំណំរបស់ខែហើយបាទអញ្ចឹងប្រិយមិត្តទាំងអស់បានជៀបហើយហើយអ្នកចូលចិត្តរំលោភយកដីរបស់គេហើយចូលចិត្តធ្វើជាកំនុះប្លង់តែដៃខ្លួនឯងហើយទិញលក់តែគ្នាឯងហើយសូមឲ្យខេតជួយចុះលេខានោះមេតាដឹងដកខ្លួនថយឲ្យលឿនបាទព្រោះបន្តិចទៀតបើតាមព័ត៌មានគឺថាអញ្ញាធិបតេយ្យខេត្តបរសេនុនឹងធ្វើកិច្ចការអស់នេះហើយព្រោះมันអាចបណ្ដែតបណ្ដោយឲ្យជន់ខលខូចទៅកលុកនៅក្នុងខេត្តបានតាមពើចិត្តតទៀតទេបាទអញ្ចឹងសូមឲ្យលោកផ្កាយ2មួយចំនួននោះបាទដែលខលខូចដឹងបាទមេតាដកខ្លួនថយកុំអាងអំណាចបាទហើយពេលនេះខ្ញុំបាទពេលនេះខ្ញុំអត់តន់សង្កត់ធ្ងន់ទេបាទគ្រាន់តែនិយាយទៅតាមព័ត៌មានដែលទទួលបានបាទទទួលបានពីអាជ្ញាធរខេត្តបាទបាទហើយក្នុងនោះយើងក៏ទទួលដំណឹងគេហៅថាតាមប្រភពហ្នឹងគឺមានបាទមានអ្នកដែលជួយចូលរួមហ្នឹងគឺខ្លាំងណាស់គាត់អត់ដឹងថាជាអ្វីដែរប៉ុន្តែគាត់ជើងខ្លាំងតាំងពីយូរបាទធ្លាប់ជាប់ពន្ធនាគារជាប់អីយ៉ាងដែរបាទប៉ុន្តែឥឡូវហ្នឹងគាត់នៅតែធ្វើរបរអញ្ចឹងព្រោះអាងខ្នងបាទអាងខ្នងអេដាមអាងខ្នងលោកផ្កាយមួយចំនួននោះបាទហើយតាមប្រភពបានផ្សព្វប្រាប់ផ្សព្វប្រាប់ថាដូចជាមេតុងទីននេះបាទខ្លាំងណាបាទមេតុងទីនផងហើយដើរបោកសឹងតែគ្រប់ខែផ្សេងនោះតែគ្មានអ្នកណាហ៊ានធ្វើអីប៉ុន្តែដោយសារព័ត៌មានខាងយើងកំពុងតែស៊ើបបាទស៊ើបឲ្យច្បាស់យើងនិយាយមិនហែកគេទេណាផ្សព្វផ្សាយតែម្ដងបាទព្រោះអីរឿងអាក្រក់ក្នុងសង្គមគឺมันអាចលាក់បានទេបាទហើយអ្វីដែលយើងចង់ផ្សព្វផ្សាយនេះឲ្យដឹងថាកុំយកគំរូតាមជនប្រភេទនេះបាទគឺឃើញដីគេឃើញធ្លីគេតែស្អាតឬក៏ដីរបស់រដ្ឋកន្លែងណាឡើយចាប់ដើមដឹងថាមានតម្លៃប្រឹបបាទរដ្ឋរៀបចំដើម្បីឲ្យគេហៅថាអាជីវករឬក៏អ្នកវិនិយោគទុនមកធ្វើការងារគាត់ចាប់ដើមលោកដៃលោកជើងចូលកោវឹកចាប់ដើមលក់អូលក់ទិញតបាទទិញតទៅដល់គាត់ឃើញដីនោះស្អាតនោះដីរបស់ខ្ញុំបាទនោះដីរបស់ខ្ញុំបាទហើយគាត់ចាប់ដើមលក់លក់ហើយមានឯអាដាមណាចង់បានអង្គាណាចង់បានទៀតគាត់ចាប់ដើមលក់តមួយទៀតបាទនោះខ្ញុំលក់បាទហើយលក់របស់គាត់គឺលក់រវាងមនុស្ស2នាក់ឬក៏3នាក់នោះទេអត់មានពាក់ព័ន្ធនឹងអាជ្ញាធរទេហើយអ្វីដែលគាត់យកទៅឲ្យអាជ្ញាធរសញ្ញានោះគឺគេហៅថាភូមិឃុំសកាត់ហ្នឹងភាគច្រើនគាត់អត់ហ៊ានទេបាទព្រោះបើចង់និយាយថាបើនិយាយតាមក្បួនរបស់វាគឺអត់តតល់បានដោយសារគាត់មិនដែលបានទទួលលៀបសការៈ2នាក់ទាំងនោះទេហើយក៏គាត់មានការព្រួយបារម្ភនឹងភ័យដែរព្រោះអីគាត់អត់ដឹងថាអ្នកនោះបានដីនឹងវិញកើបផងបាទបាទចំណុចទាំងនេះហើយធ្វើឲ្យគាត់មិនអាចនិយាយឲ្យដល់មិនអាចនិយាយឲ្យនោះគឺទិញលក់តែគ្នាគាត់ហ្នឹងក៏ប៉ុន្តែមានអញ្ញាសិទ្ធិពីតុលាការទៀតមូលហេតុអីដឹងថាយ៉ាងចឹងគាត់យកអាភិបលុកដោរបស់គាត់តជាន់គ្នាហ្នឹងគាត់យកទៅប្តឹងបាទប្តឹងសាទុកនៅតុលាការទៀតប៉ុន្តែប្លង់របស់គាត់បង្កើនោះនៅប្លង់វាមិនអីទេបាទបាទអញ្ចឹងរឿងនៅខេត្តព្រះសីហនុនេះគឺមានច្រើនណាស់ពាក់ព័ន្ធនឹងវិវាទដីធ្លីតែម្ដងបាទអញ្ចឹងប្រជាពលរដ្ឋបានខ្សឹបប្រាប់ទូទូធានអមថាសូមឲ្យជួយក្រើនរំលឹកទៅដល់មន្ត្រីជំនាញក៏ដូចជាប្រមុខរដ្ឋាភិបាលឬក៏ក្រសួងនគររូបនីយកម្មសំណង់ឬក៏ខាងដោះស្រាយវិវាទដីធ្លីបាទមេត្តាចុះទៅស្រាវជ្រាវឲ្យបានច្រើនបំផុតនៅឯខេត្តព្រះសីហនុហ្នឹងបាទព្រោះថាប្លង់មួយមួយជាន់គ្នាដល់4 5នាក់ក៏មានដែរហើយពួកក្រុមខលខូចមួយចំនួននោះតែងតែយកតុលាការធ្វើជាខ្នងបង្អែកគាត់ធ្វើលិខិតទិញលក់តែគ្នាគាត់ទេបាទអ្នកលក់ក៏ចោលអាអ្នកទិញក៏ចោលហើយគាត់ទៅសុំដាក់ពីបណ្ដឹងសុំដីការរសាការពីដីដល់ពេលដីនោះម្ចាស់ដើមមកដឹងសោះដឹងសោះបាទហើយគាត់ទិញលក់តែគ្នាគាត់ទេដល់ពេលគាត់ចាប់ដើមចុះវាស់វែងបានម្ចាស់ដើមដឹងដល់ពេលម្ចាស់ដើមដឹងបានចំទាស់ពេលដែលចំទាស់ហ្នឹង
គឺត្រូវអស់លុយអស់កាក់បាទហើយយឺតយ៉ាវពេលវេលាខាត់បងពេលវេលាខាត់បងលុយកាក់ហើយជួនកាលមិនសង្ឃឹមថាឈ្នះអ្នកមានអំណាចនឹងទៀតជនខលខូចសិតតែអ្នកមានអំណាចបាទបាទពាក់ផ្កាយ2ផ្កាយ3លើស្មាហើយទិញលក់តែគ្នាគាត់ទេហើយជួនកាលគូសប្លង់តែគ្នាគាត់យកមកឲ្យមន្ត្រីសាលាស្រុកជួយសញ្ញាដឹងលឺហើយមន្ត្រីសញ្ញាសាលាស្រុកគាត់បិហៀនបើតាលិខិតទិញលក់តែគ្នាគាត់ហ្នឹងចោលទិញពីចោលបាទតែគាត់បែរសញ្ញាឲ្យបាទម្ចាស់ដីអត់ដឹងអីសោះទៅជាប់ទោសវិញបាទម្ចាស់ដីអត់ដឹងអីសោះគឺយ៉ាប់អញ្ចឹងហើយបានប្រជាពលរដ្ឋនៅឯខេត្តព្រះសីហនុសុំឲ្យទូទួលធានអឹមជួយនិយាយឲ្យបានញឹកញាប់បន្តិចនៅឯខេត្តព្រះសីហនុនេះរឿងមួយទៀតអារឿងចំនួនហ្នឹងចឹងដែរបាទគាត់នៅក្នុងកម្រិតមួយនៅប៉ឹងផ្ដាល់តែគ្នាគេ2 3សមីនោះទេបាទន័យថា2 3មនុស្សនោះទេបាទបាទស្រាប់តែចាប់ដើមធ្វើលបងរួចជាស្រេចហើយម្ចាស់ដីហ្នឹងទៅខាត់គេឲ្យម៉េចខ្លួនជាប្រជាពលរដ្ឋក្រីក្របាទបាទរស់នៅមានលុយមានកាក់ទៅហាមគេហ្មិចគេយកកងឡើងដល់វត្តដាក់បាទខ្ញុំលឺសូរអញ្ចឹងណារុករិតបាទគឺខ្ញុំលឺសូរថាពេលដែលយកដីគេទិញលក់តែគ្នាឯងហើយសុំការពៀបានហើយដាក់កម្លាំងទៅយកដីនេះម្ដងការពៀដីហ្នឹងហើយធ្វើលបងបាទយើងច្បាប់តឡាការហ្នឹងគាត់ប្រហែលជានៅស្ទើភ្លើងទៀតរៀនអត់តន់ដល់មិនដឹងបាទគាត់រៀនអត់តន់ចប់បាទអត់តន់ចប់ព្រួយខ្ញុំមិនមែនឯងច្បាប់ទេបាទលោកជីតាគាត់យល់ហើយប៉ុន្តែខ្ញុំយល់ថាមូលហេតុអី4តឡាការគេមិនដែលរក្សាការពៀដីហ្នឹងឲ្យបកគលម្នាក់ធ្វើទេកាលណាគេរក្សាការពៀគឺទុកដីហ្នឹងចោលសិនហាមប៉ះពាល់គេហៅថាដីជារំបានសប៉ុន្តែអស់លោកតឡាការឬក៏អ្នកនាងកញ្ញាឬក៏អស់លោកស្រីលោកជំទាវអត់ក្រិតមួយចំនួនហ្នឹងបាទគឺជាតឡាការមួយបែបធូរថ្លៃហ្មងបាទគឺចេញអញ្ញាការពារមិនអោយមានណាប៉ះពាល់អីប៉ុន្តែអោយបកគលមួយនោះធ្វើបានណែវាចេះទៅវិញចេញលឿនមិនរឿងនេះគឺជារឿងដែលគ្រោះថ្នាក់បំផុតសម្រាប់ម្ចាស់ដីដែលក្រីក្រក្រីក្របាទបាទអញ្ចឹងហើយគាត់អ្នកមានផ្កាយលើស្មាហ្នឹងគាត់ខុបខិតគ្នាជាមួយពួកគក់ជាដីនៅទីនោះហើយដែលមានមេតុងទីនដែលល្បីឈ្មោះខាងគេចាប់ដាក់គុកមិនសូវបាននោះគឺគាត់រៀបចំឯកសារទិញលក់តែគ្នាគាត់ទេគាត់ទិញលក់គ្នាគាត់ហើយគាត់សុំនៃការរសារការពារហើយរសារការពារតឡាការធម្មតាគេចាញ់ឲ្យអត់តែអ្នកសុំស្នើសុំគឺគេចាញ់ឲ្យហើយប៉ុន្តែលទ្ធផលនៃការរសារការពារនោះគឺមានសិទ្ធត្រង់ថាទុកដីនឹងមួយកន្លែងមិនឲ្យលក់មិនឲ្យជួលមិនឲ្យផ្ទេរអំណោយផលផ្សេងផ្សេងទាំងអស់គឺថាដីនឹងមិនឲ្យទៅអ្នកណាម្នាក់ទេគឺរងចាំដល់អង្គសេចក្តីអង្គសេចក្តីចប់បាទអង្គសេចក្តីចប់បានថាឥឡូវអង្គសេចក្តីគេរកឃើញថាដីនឹងដីរបស់អ្នកណាបានគេប្រគល់ទៅឲ្យអ្នកនោះប៉ុន្តែអត់ទេករណីនេះគឺថាមានមន្ត្រីតុលាការនៅទីនោះខ្លះគាត់សម្រេចឲ្យទៅភាគីអ្នកសុំតែម្ដងហើយភាគីអ្នកសុំដល់ពេលបានហើយអញ្ចឹងគាត់ទៅទៅបងដល់ពេលធ្វើលបងម្ចាស់ដីពិតប្រកបតែដឹងណាហើយគ្នាតែអត់មានលុយគ្នាតែគេក្របាទចក់គាត់អត់ចេះស្បាបងដល់ពេលអញ្ចឹងចង់អញ្ចឹងគាត់ថាអីឯងមកធ្វើដីលើដីអញធ្វើលបងលើដីអញយកបន្ថៅទៅវាយលបងគេគេចាប់ដាក់គុកបាត់ចាប់ដាក់គុកទៀតបាទគេថាទៅរំលោភបំពានបំផ្លាញសម្បត្តិរបស់គេបាទទ្រព្យសម្បត្តិឯកជនបាទអញ្ចឹងចាប់អាម្ចាស់ដីដាក់គុកបាត់ហើយចង់អញ្ចឹងតលុយបន្ថែមក៏អាចចាញ់ហើយជាប់គុកហើយយកលុយគេយកដីគេទៅលក់បានរាប់លានដុល្លារបាទនៅក្នុងនៅទីនោះលោកភិរិតបាទធ្លាប់កាន់ហើយដឹងមួយហិកតាប្រហែលខ្ទង់មួយលានជាងបាទបាទអញ្ចឹងបានមនុស្សយើងដូចជាមន្ត្រីមួយចំនួនតឡាការមួយចំនួនហាក់បីដូចជាមនុស្សដែលខ្លៅបាទពោពុញដោយមនុស្សដែលគ្មានចំណេះជំនាញវិជ្ជាជីវៈពិតប្រាកដរៀនតឡាការប្រយោជន៍ទៅបំពេញជីវិតប្រជាពលរដ្ឋក្រីក្របាទហើយសួរថាបើសិនជាគេបំពេញកូនក្មួយចៅរបស់គាត់សួរថាគាត់សប្បាយចិត្តអត់បាទគេធ្វើអញ្ចឹងវិញហ៎បាទបាទហើយចំពោះការងារទាំងនេះបើសិនជាគេប្រព្រឹត្តចំពោះក្រុមគ្រួសារអស់លោកអស់លោកសប្បាយចិត្តទេឬក៏អស់លោកគិតថាដីរបស់រដ្ឋគឺដីរបស់រដ្ឋដីរបស់អញបាទអញអាយអាដាមអញយកឡើយណាក៏បានអស់លោកគិតថាអញ្ចឹងចុះប្រជាពលរដ្ឋបាទដែលគាត់នៅថៃរសាទីនោះហើយគាត់មានស្អីនោះនៅហើយប្រសិនបើជាប្រជាពលរដ្ឋជាអស់លោកវិញគាត់ថាដីរបស់អញឯងឯអាដាមប្រមាណថ្លានឹងដើរចេញបើមិនអញ្ចឹងទេអញយកក្របាយទៅដាក់អស់លោកសុបាយចិត្តទេអស់លោកអត់ទេអស់លោកប្រកាសជាប្រកាច់ជើង10ជើង20បាទទៅធ្វើបាបគេហើយព្រោះអស់លោកជាឯអាដាមបាទជាអាដាមសណីប៉ុន្តែអស់លោកត្រូវគិតពិចារណាឡើងវិញបាទជាពិសេសអ្នកច្បាប់តឡាការបាទកុំឲ្យគេចោទថាតឡាការខ្វាក់ភ្នែកមិនចេះដឹងខុសត្រូវបាទចេះតែកាត់យកទៅលុយបាទអញ្ចឹងវាមិនល្អទេបាទបើមិនល្អយ៉ាងម៉េចស
ង្គមយើងយើងប្រឹងយើងរៀនមកនឹងគឺដើម្បីចំណេះដើម្បីជួយប្រទេសជាតិយើងមិនមែនជួយប្រទេសជាតិយើងនឹងជួយខ្លួនឯងឲ្យមានបានហួសប្រមាណនោះទេធ្វើតាមច្បាប់ទម្លាប់របស់យើងទៅប៉ុន្តែអ្វីដែលសំខាន់នោះប្រជាពលរដ្ឋគាត់រស់នៅយូរហើយតើលោកបានចាត់វិធានការនានាណាមួយទៅស៊ើបថាដីហ្នឹងដីរបស់អៃអាដាមឬក៏អុកញ៉ាឬក៏អ្នកណានោះម្នាក់ធំហ្នឹងមែនអត់លោកមានអញ្ជើញអ្នកណាជាអ្នកងារសម្ងាត់ឬក៏ការស៊ើបអង្កេតណាមួយពីបណ្ដាញសង្គមរបស់យើងឲ្យទៅស៊ើបមើលថាដីគាត់ហ្នឹងរស់នៅពីប្រហែលឆ្នាំមកហើយបាទបាទនោះបានដឹងថាចុះបើសិនជាខ្ញុំតឡាសម្រាប់ថាដីដែលលោកឬលោកជំទាវដែលកំពុងតែរស់នៅរាល់ថ្ងៃនោះដីរបស់មនុស្សផ្សេងដែលអត់ដែលស្គាល់សោះតើលោកជំទាវចង់ចេញឲ្យគេទេលោកជំទាវតឡាការអៃដាមតឡាការឬក៏លោកតឡាការបាទអញ្ចឹងអ្វីដែលទទួលខុសត្រូវខ្ពស់គឺសុខសវត្ថិភាពនិងការរស់នៅរបស់ប្រជាពលរដ្ឋបានសុខអស់លោកក៏បានសុខដែរប៉ុន្តែបើសិនជាប្រជារដ្ឋរស់នៅមិនបានសុខអស់លោកពិតជារស់នៅដល់ក្តៅក្រហាយបាទគឺមួយថ្ងៃមួយថ្ងៃល្វើល្វាយបាទគិតវិចង់បានរបស់គេនៅពេលដែលលោកអស់លោកស្លាប់ទៅបាទប្រឡងទាំងនោះបាទនឹងកោអស់លោកហើយបាទចាំដើមអូអូដៃអញទេបាទហ្នឹងហើយនៅដៃអញទេហ្នឹងអាចិតងាប់ហើយនៅដៃអញទេហើយងាប់ទៅអត់បានអីសោះបាទសូមបីតកមួយគេដាក់ក្នុងមាត់ហ្នឹងកោអស់លោកលោកស្រីតឡាការអស់លោករដ្ឋមន្ត្រីมันអាចយកទៅបានដែរបាទសូម្បីតែស្ដាច់បាទក៏មិនអាចយកទៅបានដែរបាទបាទនឹងហើយអញ្ចឹងបានថាការដោះស្រាយវិវាទដីធ្លីកាលពីថ្ងៃច័ន្ទក្រោមអធិបតីភាពរបស់លោកផៃបុរមណៈអភិបាលនៃគណៈអាបារងខេត្តបសែនលោកនោះគាត់បានមានប្រសាសន៍ថាដីដែលមានវិវាទ26ហិកតានោះគឺជាដីនៅតំបន់គេហៅទិសចរនិករាជផងបាទនិករាជទៀតបាទជាតំបន់ទិសចរនិករាជទៀតហើយអ្វីដែលពិតប្រាកដគឺថារាជរដ្ឋាភិបាលក៏ដូចជាក្រសួងកសិកម្មបានសម្រេចឃ្វាលដីឲ្យពួកគាត់ហើយបានចប់សពគ្រប់អស់ហើយហើយក្រសួងនគររូបនីយកម្មនិងសំណង់ក៏បានឲ្យចេញប្លង់ជូនប្រជាជនដែរប៉ុន្តែអ្វីដែលជាកំហុសឆ្គងនោះគឺលោកផ្កាយ2ទៅវិញទេដែលលោកសង្ស័យខ្លួនឯងហើយទៅសង្ស័យដល់កូនលោកអភិបាលខេត្តថាមានហ៊ុនមានហយនៅនឹងទៀតមានដីនៅទៀតឥឡូវលោកអភិបាលរងខេត្តក៏បានមានប្រសាសន៍ហើយគាត់ថាសុបបីតាមកចំអាមក៏កូនប្រសាអៃដាមយុនមីនអត់មាននៅទីនោះដែរបាទហើយដីដែលដូចជា6ហិកតានោះហ៎បាទគាត់បានបកលជូនហើយចា2ហិកតាឬ6ហិកតា2ហិកតាឯងតាមពិតដីដែលជាប់ពាក់ព័ន្ធថាជន់គ្នានោះគឺថាលោកគួយសុនហ្នឹងបានជូនទៅលោកផ្កាយ2ហ្នឹង2ហិកតាហើយចប់សពគ្រូអស់ហើយមានកិច្ចសន្យាចប់អស់ហើយបាទប៉ុន្តែគាត់នៅសល់ដីគាត់បាទអញ្ចឹងនិយាយថាបើឈ្វៀលទៅវាប៉ះនឹងដីបាទ2ហិកតានោះគាត់បកលដី2ហិកតានោះគឺឲ្យដាច់ដលែងហ្មងបាទហ្នឹងហើយអត់មានឲ្យបកករឿងអីច្រើនទេបាទអញ្ចឹងនិយាយថាគាត់អត់មានបកករឿងអីច្រើនទេគាត់បកលជូនបាទគឺបើសិនជាប៉ះពាល់ហើយបើសិនជាគ្មានប៉ះពាល់ទេសូមឲ្យលោកបាទកាយពីចេញមកបកស្រាយសារឡើងវិញបាទកុំគិតខ្លួនហើយកុំឲ្យតំណាងទៅហើយរត់គិតបាទបាទតំណាងទៅហើយរត់គិតបានន័យថាឆ្លើយបំភ្លឺបានស្រួលបួលនឹងតែភ្នាក់ងារកសែតចូលទៅសួរគិតក្រោយបាទបាទបាទថ្ងៃនោះអត់ហើយក្រុមទូទស្សន៍ធានអឹមគាត់គិតបាត់បាទលឺទៅដល់ក្រុមយុទ្ធធរហើយបាទគឺគិតហើយយើងជាអ្នកដើមម្ដងណាបាទយើងតំណាងឲ្យលោកផ្កាយ2ជាសុខាហ្នឹងណាប៉ុណ្ណាណៃបាទហើយដល់ពេលហើយស្រាប់តែឃើញទូទស្សន៍ទៅគេចទូទស្សន៍បាទថាអត់នៅបាទហើយចឹងថាម៉េចខ្លួនឯងជាអ្នកបណ្ដឹងអ្នកបណ្ដឹងឲ្យអាជ្ញាធរខេត្តជួយរងយុត្តិធម៌នៅតែអ្នកស្រីម្នាក់ដែលថាលក់ដី2ហិកតាទៅឲ្យគាត់តែប៉ុណ្ណោះបាទបាទនឹងហើយចឹងបាទថាអ្នកដែលបរិសុទ្ធគេនៅអង្គុយលើតុកហើយអ្នកដែលអត់អង្គុយនៅក្នុងបានថាមិនដឹងយ៉ាងម៉េចទេបាទបាទរឿងនេះអញ្ចឹងបានថាចុងបញ្ចប់ភាគីទាំងពីរបានឯកភាពគ្នានៅលើកំនុះបង្ហាញចំនួន7ទីតាំងទំហំទាំងអស់វាមាន32ហិកតា 755A ក្នុងនោះស្ថិតនៅក្នុងដែនគម្របព្រៃឈើឆ្នាំ2002ទំហំ26ហិកតានិង 450A ស្ថិតនៅភូមិកកីឃុំបឹកត្រាងស្រុកពេញនុបខេត្តបរសេនុបហើយចំពោះដីស្នើសុំរបស់ភាគីលោកធាវសុខាសុំបញ្ចូលឈ្មោះដើម្បីកាត់ឃ្វាលចេញពីគម្របព្រៃឈើឆ្នាំ2000នោះគឺมันអាចបញ្ចូលភាគីខៀវសុខាបានទេដោយសារការស្នើសុំឃ្វាលដីគឺស្ថិតនៅក្នុងប្រព័ន្ធច្បាប់ហើយប្រជាពលរដ្ឋចំនួន48គ្រួសារក៏បានដាក់ពាក្យស្នើសុំទ
ៅក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទដែលមានចំណុចនយោបាយត្រឹមត្រូវជាក់លាក់ដើម្បីឃ្វាលចេញពីគម្របព្រៃឈើឆ្នាំ2002រួចហើយហើយក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទក៏បានសម្រេចកាត់ឃ្វាលដីរួចហើយដែរដូច្នេះបើសិនបើចំណុចនយោបាយដែលស្នើសុំនេះជន់ជាមួយនឹងដីរបស់លោកខៀវសុខាភិក្ខីលោកគួយសុននិងភរិយារបស់គាត់សុខចិត្តជូនដីបាទដោយមិនទាមទារសំណងទៅដល់ពីតាបាទបាទនេះពលជូនដោយអត្តនោម័តតែម្ដងបាទនេះគឺជាអពើល្អមួយរបស់លោកគួយសុនបាទលោកគួយសុនក៏គាត់ជាមន្ត្រីម្នាក់នៅអង្គចូលមិនចេះឈ្មោះទេហើយគាត់មានភរិយារបស់គាត់នេះឈ្មោះស៊ុយកំហៀបាទលោកស្រីស៊ុយកំហៀនិងស្វាមីរបស់គាត់គឺគាត់មានចិត្តស្មោះសរណាស់គាត់ថាគាត់មិនចង់បោះអាយុទេអញ្ចឹងគាត់សុខចិត្តបញ្ចប់ហើយរឿងនឹងបញ្ចប់នៅឆ្នាំ2017នៅខែ11គឺគាត់សុខចិត្តធ្វើកិច្ចសន្យាជាមួយអ្នកតំណាងលោកផ្កាយ2ខៀវសុខាហ្នឹងអញ្ចឹងរឿងចប់អស់ហើយហើយដល់ពេលចប់អស់ឥឡូវបាយជាលោកខៀវសុខាតាមសុំបញ្ចូលឈ្មោះផងបញ្ចូលអត់បានទេទៀតដូចនិយាយចាំទៅដល់ពេលចង់និយាយថាដីរបស់គាត់នៅទីណាគាត់អាចបានដាក់ស្នើសុំទៅជាមួយគេបាទអត់ទេបាទគាត់នៅធ្វើអឹងហើយអឹងហើយគាត់ជួអានេះគាត់ជួអានេះគឺឲ្យលើស្មាគាត់ទៅតែក៏ប៉ិតដូចលោកចិត្តាបានអានអត្ថបទហើយក៏ដូចលោកអភិបាលរងខេត្តផ្សេងនោះលោកមានប្រសាសន៍រួចទៅហើយគាត់ថាការកាត់ឈឿននេះរៀបចំតាំងពីលំដាប់ក្រោមរហូតទៅដល់កំពូលបាទមួយបានសម្រេចបាទមួយខាងរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទគាត់អនុញ្ញាតរួចរាល់នោះគឺវែងណាស់បាទមួយសម្រេចហ្នឹងមកដល់2017ទេបានសម្រេចបាទព្រោះបានន័យថាតាំងពី2002មកបាទ2002ហ៎បាទអញ្ចឹងគាត់ថារយៈពេលឡងថែមវែងណាស់បាទអញ្ចឹងអស់លោកត្រូវគិតថាមិនមែនចេះតែអស់លោកមានអំណាចច្អល់មេឃធ្លាក់មេឃច្អល់ដីលាក់ដីច្អល់អវ័យធ្លាក់ហ្នឹងទេបាទអញ្ចឹងអស់លោកត្រូវចេះគោរពឋានានុក្រមរបស់អស់លោកបាទមិនមែនអស់លោកកាយ2ទៅស្លុតកាយ2ទៅស្លុតកាយ4បានទេបាទអញ្ចឹងអស់លោកត្រូវកំណត់កាយ4បាទប៉ុន្តែអស់លោកមានការចងល់បង្ហាញបញ្ជាទៅកាយ1ក្រោមបានលក្ខណៈអញ្ចឹងចុះប៉ុន្តែអស់លោកក៏ត្រូវចូលរួមបាទជាកូនចៅរបស់គាត់ដែរអាញាធរដែនដីបាទមិនមែនអស់លោកជាអាយុអក្យទៅធ្វើក្អែងកាងអីអញអក្យអាអាភូមិអាឃុំអីទៅគ្រប់អញអញឲ្យធ្វើចេះធ្វើអញមិនមែនទេបាទយើងត្រូវបាទចូលទៅលោកធានភូមិធានឃុំបាទលោកអាបាលភូមិផាលឃុំបាទខ្ញុំជួយស្រួលការងារនេះមើលឥឡូវដីធ្លីខ្ញុំនេះមានទំហំប៉ុណ្ណេះប៉ុណ្ណេះបាទសូមចូលកាត់ស្នើសុំទៅលើកាត់ជ្រៀលអញ្ចឹងធ្វើឯកសារបែបបទរបៀបមកណែបាទហ្នឹងបានគេហៅថាឋានានុក្រមរបស់វាហ្នឹងហើយបាទលោកភិរិទ្ធអញ្ចឹងរឿងនេះដើម្បីបញ្ចប់នៃភាពបន្ទរសង្ស័យក្រុមទូទធានអឹមបានចុះទៅស្រាវជ្រាវអស់ហើយបាទយកមកដាក់លើតុអស់ហើយបាទបញ្ចប់សម្លេងបាទគាត់បានរងខែលោកបានបញ្ជាក់ហើយអត់មានឯកសារបាយធ្លាយទេគឺឯកសារនេះចេញមកហ្មងបាទអត់មានធ្លបាយធ្លាយទេបាទគឺចេញមកហ្មងគឺការកាត់ជ្រៀលនេះគឺអនុលោមនិងអនុវត្តបាទតាមក្រឹតក្រមវិធីតាំងពីថ្នាក់ក្រោមជាតិរហូតដល់ថ្នាក់កំពូលជាតិបាទបាទបានបានសម្រាប់បាន26ហិកតាសម្រាប់ប្រជាពលរដ្ឋ48គ្រួសារនៅបន្តទៀតបាទអញ្ចឹងអ្វីដែលយើងធ្វើនៅពេលនេះគឺបានបញ្ចប់ដែលយើងនិយាយថាប្រកាសថ្ងៃច័ន្ទយើងថាបានបញ្ចប់ហើយក៏នៅកាលពីថ្ងៃច័ន្ទនោះគឺរឿងនៃឯងបាទដើម្បីឲ្យយុបហើយឥឡូវនេះក៏ដល់ពេលនឹងហើយបាទលោកប្រិទ្ធអញ្ចឹងមុននឹងបញ្ចប់ខ្ញុំសូមជម្រាបទៅសាធារណជនឲ្យបានជ្រាបថាកន្លងមកហ្នឹងដោយសារមានការបង្ហោះលើ Facebook ឬក៏ប្រព័ន្ធផ្សព្វផ្សាយមួយចំនួនហ្នឹងថាមានលោកទាបាទឈ្មោះលោកទាហ្នឹងគឺជាកូនប្រសាររបស់អាដាមយុនមីនថាមានដីនៅក្នុងច្រើនបាទតាមពិតអត់មានទេសូម្បីមួយចំអាមក៏គាត់អត់មានដែរហើយអាដាមយុនមីនក៏អត់មានពាក់ព័ន្ធរឿងដីនឹងដែរបាទហើយពាក់ព័ន្ធនៅរឿងដីនេះគឺថាមានតែលោកគួយសុននៅភរិយារបស់គាត់នឹងរវាងលោកផ្កាយ2ខៀវសុខាប៉ុណ្ណោះបាទអញ្ចឹងករណីនេះក្នុងនាមខ្ញុំជាអ្នកសារព័ត៌មានបាទសូមអព្ភាវនាថាធ្វើម៉េចកុំឲ្យមានឈាមព្រោះទៅដាក់អ្នកតីបានហើយស្វាយស្វាយសំបាយឲ្យលៀមមកប្រប៉ែថាប្រប៉ែស៊ីស្វាយអស៊ីបាយហើយអញ្ចឹងរឿងនេះគឺនៅថ្ងៃបន្តបន្ទាប់គឺខ្ញុំនឹងផ្សាយពីបញ្ហាលោកស្រីសាមកំវាងសាមកំវាងដែលជាតំណាងឲ្យលោកខៀវសុខាបាទយើងខ្ញុំនៅផ្សាយបន្តទៀតថាតើបុគ្គល2នាក់នេះគាត់រកស៊ីរបៀបម៉េចពាក់ព័ន្ធនឹងបញ្ហា
đây nơi tí nụ. Bà chân xong ai bình mật rong chạm tạm tạm nơi bị khói. Hay bà xin chìa lúc xây thay cục vang miên trong thả bò dài được bò xa dạng này. Ai là lúc cài pi nó trong bò xa dạng này nó ai tẹt tôm mà lúc chìa chìa chạp to là bàn. Bà đồng bây ở chìa điều rương nâng cầm hỏi thả mặt hàng dây tập xem xem. Còn bàn tay dương bàn tay bàn dây xem như cứ dây cứ khó là rốt. Bà xoay rong tu sắp nẹm nồng. Tại bữa ớt dương thả ớt và ai đôi này chẳng rương như bớt dạng na, mình bớt dạng na dương sốc chất chậm này. Pê được khi nhóm cứ khát pê là ớt bàn sai bọt miễn thằng ngày chăn mà pê là nghịch. Bữa chìa cam thì bọc nhóm chìa nẹ cực cọng và đầm đăng nẹ sọc và chẳng nhóm sốc chất tới ở cái nhà thì đã nợ sai tại anh mà nẹ cốt và ở niềng cầm bìa một pê. Nâng hai, nâng bàn cái thà đập bay xoay rộn chút thịt qua đọc cu phía kì. Và đập công ai dư chết thầy liếp qua đạc nha thưa ai bạch bạc xàm kì tình nồng. Và đập bay chìa bạch cháu tình chú lúc. Thông nói dương chi tu dương con ta chìa bình chọc chlọ. Và này thà dương chlọc với hai thà pò nó cứ pò ấy cứ pò nó ngay. Và bảo sân chìa blue screen cứ blue screen hai. Bảo pò xó cứ xó cả hòm cứ cả hòm. Được cả bát to nhóm cả hòm cứ cả hòm ai. Và nít hà ta tua tua. Dương hát bàn khai mặt lòng tháo. Ở thế anh ấy pò khiếu ấy. Bà ấy tay mê tích, xa áp tích ở đây. Và cứ pò ấy pò nó ngay rồi. Dương sai tạ thập hiếp nông công mà rương đẹp bật. Và bằng đá dương rong mô là hết bằng khớ. Dương tay tập sai môi sân. Đàm bay ở đăng cô đàng. Cô đàng kì trời top dương cho thập to môi tiên. Và dương cho thật to mà đo hết bàn tay với mình chứ bác chân dương thử nơi sai mùi và đọc chị cô đại bà bà có lúc chị ta mình đây to bà xong xong an cảm ơn đi cuối bà lúc đom sáng còn bàn tháp bong stray mua ui tư bà slap cru xa cây cỏ slap cho bà đai chắc cho rĩa đài miên chủng ngư sập rạng nơi nâng cần tê đài thất nơi khăn ông phùm đồn bên sẽ cắt bà rai bà có thả xong ai chui cho luôn con bà trong đồn cai bà khai tạ cai bà nè ngay còn xong ai chui bản năng bà còn cây cỏ pê bà phục quạt cây cỏ nè bà hay chăng trong đây mua thì thiên năm dương năm mốc bà chăng po đầm miên đã bẹp po đường tha tham miên câu rồi bỏ câu phá xa rồi bỏ đầm dùn min để cho bẹp po ở rừng đầy đầy cua xa sai sập bẫy cua xa lúc cứ ắt bật tê bà hay chăng sầm lên lục bà rồi khai có miên hói hói cách bị chung của ban bà hỏi đây bà cách bị chung tức cứ ban bị chọc hói bàn tay ở vậy ở toàn chọc tức cứ tha thiện kỳ lục cái pi khiêu sọc khác quạt sông ai bị trôi mua quạt được nông cả phía đây đến đây bàn tay mình ăn tiêu ruột đi sông tôi cho hỏi ơi bà là ngày hỏi là hỏi ơi bà pru tha cái ban với tiệm thì đi du xa mà hỏi chẳng bởi lục chọc ban là sông lục đặc biệt là tiết tăng bà là ngày hay nâng lực rau cực cho bạn được sai pi lục xây đầm nắng bọc quạt hay nâng quạt thả ta quạt roxy nâng đầm bón nó vì giảm mạch pru tham biên rửa xây trái nạ đầy kia tầm đi ấy trong đằng